ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃ Facebook សម្រាប់ចិត្តបិទករណីទាំងអស់ដែលមានជាប់ពាក់ព័ន្ធនឹងរបបសឹកគនីក្រុមហ៊ុន Facebook បានសម្រេចបិទរាល់ករណីទំព័រ Facebook ដែលមានជាប់ទាក់ទងកងទ័ពគនីនៅក្រោមហេតុផលថារបបសឹកគនីបានប្រើអំពើហិង្សាធ្ងន់ធ្ងរទៅលើបាតុករទាមទារលទ្ធិប្រជាធិបតេយ្យនេះបើតាមសេចក្តីប្រកាសរបស់ក្រុមហ៊ុនអាមេរិកចេញផ្សាយនៅថ្ងៃប្រហោះនេះក្រុមហ៊ុន Facebook បានសម្រេចបិទចោលករណី Facebook របស់កងទ័ពដែលនៅសេសសល់នៅបន្ទាប់ពីបានបិទទំព័រផ្សាយព័ត៌មានដ៏សំខាន់របស់កងទ័ពភូមាកាលពីសប្តាហ៍មុននៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះក្រុមហ៊ុន Facebook បានសម្រេចហាមឃាត់លែងឲ្យកងទ័ពភូមាអាចប្រើបណ្ដាញសង្គម Facebook និង Instagram របស់ខ្លួនចាប់តាំងពីថ្ងៃប្រហោះនេះតទៅហេតុផលដែលធ្វើឲ្យក្រុមហ៊ុន Facebook សម្រេចបិទទំព័រកេតដីកងទ័ពភូមាគឺរបបសឹកភូមាបានប្រើអំពើហិង្សាធ្ងន់ធ្ងរទៅលើបាតុករទាមទារសិទ្ធិប្រជាធិបតេយ្យនៅភូមា Facebook បានលើកឡើងថាព្រឹត្តិការណ៍ដែលកើតឡើងនៅក្រៅរដ្ឋប្រហារយោធានៅភូមាជាពិសេសការបង្ក្រាបហិង្សាទៅលើបាតុករភូមាជាហេតុផលសំខាន់ដែលជំរុញឲ្យ Facebook សម្រេចបិទទាំងស្រុងនិងជារៀងរហូតរាល់ករណីទំព័រ Facebook ដែលបានជាប់ពាក់ព័ន្ធនឹងកងទ័ពភូមាករណី Facebookដែលសម្រាប់ចាត់បិទនៅថ្ងៃនេះមានករណីរបស់កងទ័ពជើងអាកាសកងទ័ពជើងទឹកហើយនិងក្រសួងពាណិជ្ជកម្មភូមិហើយនិងក្រសួងការពារជាតិភូមិក្រុមហ៊ុនពាណិជ្ជកម្មដែលមានជាប់ទាក់ទងនឹងកងទ័ពភូមិក៏ត្រូវហាមមិនអោយផ្សព្វផ្សាយពាណិជ្ជកម្មលើទំព័រ Facebook ដែរនៅមុនសម្រាប់ចាត់បិទករណីរបស់កងទ័ពភូមិដែលនៅសេសសល់ Facebook ធ្លាប់បានបិទទំព័រ Facebook ជាច្រើនដែលមានតាំងពីប្រព័ន្ធផ្សព្វផ្សាយរដ្ឋនិងឯកជនដែលគ្រប់គ្រងដោយកងទ័ពភូមិនៅសប្តាហ៍មុន Facebook បានសម្រេចបិទទំព័រ Facebook ឈ្មោះថាត្រូញៀវដែលកងទ័ពភូមិប្រើជាមធ្យោបាយសម្រាប់ផ្សព្វផ្សាយរហូតមកពីវិធានការឬសារព្រមានដល់អ្នកដែលហ៊ានធ្វើបាតកម្មនៅក្រៅរដ្ឋប្រហារជាដើម Facebook បានសម្រេចបិទទំព័រ Facebook របស់ក្រសួងព័ត៌មានរបស់កងទ័ពភូមិឈ្មោះត្រូញៀវក៏ប្រោះថាត្រូញៀវផ្សព្វផ្សាយថាមានភាពមិនប្រក្រតីការបន្លំនៅក្នុងការបោះឆ្នោតដែលជាហេតុផលសំខាន់ធ្វើឲ្យកងទ័ពត្រូវធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលលោកស្រីអងសានសុជីចាប់តាំងពីកើតមានរដ្ឋប្រហារ Facebook បានសម្រេចបិទករណី Facebook របស់ទូរទស្សន៍ឬកាសែតគ្រប់គ្រងដោយកងទ័ពភូមាដែលដើរតួនាទីសំខាន់ក្នុងការផ្សព្វផ្សាយឃោសនាបុព្វហេតុធ្វើរដ្ឋប្រហាររបស់កងទ័ពភូមាប៉ុន្តែយ៉ាងណាក៏ដោយទំព័រ Facebook របស់ស្ថាប័នដែលគ្រប់គ្រងដោយរបបសឹកដូចជាក្រសួងអប់រំក្រសួងសុខាភិបាលគឺមិនត្រូវប៉ះពាល់ដោយវិធាននៃការបិទរបស់ក្រុមហ៊ុន Facebook លើកនេះទេតើវិធានការរបស់ Facebook នឹងអាចប៉ះពាល់ដល់កងទ័ពភូមិនៅភូមិពាក្យថាអ៊ីនធឺណិតគឺមានន័យថា Facebook នៅប្រទេសដែលទើបផ្ដើមបើកឲ្យមានការប្រើប្រាស់អ៊ីនធឺណិតទូលំទូលាយនៅឆ្នាំ2013 Facebookបានគ្រប់ដណ្ដប់បណ្ដាញទំនាក់ទំនងភាគច្រើននៅភូមិ Facebook តម្រូវគ្រប់ពេលវេលានិងសម្រាប់គ្រប់រឿងមិនថាសម្រាប់ទាក់ទងឬទទួលព័ត៌មាននានាប្រជាជនភូមិភាគច្រើនសុទ្ធតែប្រើ Facebook សម្រាប់តបជួបជាមួយពិភពលោកខាងក្រៅសូម្បីកងទ័ពភូមិក៏បានប្រើបណ្ដាញសង្គម Facebook នេះដែរសម្រាប់ជាមធ្យោបាយផ្សព្វផ្សាយផ្ដាច់មុខរបស់ខ្លួនប៉ុន្តែកងទ័ពភូមិត្រូវបានផាត់ចេញបន្តិចម្ដងបន្តិចម្ដងពីបណ្ដាញសង្គម Facebookគឺតាំងពីកើតមានរឿងអំពើហិង្សាលើជនជាតិរ៉ូហីយ៉ានៅរដ្ឋរ៉ាធីននៅឆ្នាំ2017ម្ល៉េះនៅឆ្នាំ2018 Facebook បានលុបចោលករណី Facebook របស់មេទ័ពភូមាលោកមីនអ៊ុងឡាំងនៅក្រោយរបាយការណ៍របស់អង្គការសហប្រជាជាតិចោទប្រកាន់លោកថាជាអ្នកទទួលខុសត្រូវម្នាក់នៃអំពើប្រល័យពូជសាសន៍នៅលើជនជាតិរ៉ូហីយ៉ាទំព័រ Facebook របស់ថ្នាក់ដឹកនាំយោធាភូមាជាច្រើនរូបផ្សេងទៀតក៏ត្រូវបានបិទជាបន្តបន្ទាប់ដែរមេតោភូមិនិងមន្ត្រីជាន់ខ្ពស់ភូមិផ្សេងទៀតលែងមានករណី Facebook ផ្ទាល់ខ្លួនតាំងពីច្រើនឆ្នាំមកហើយប៉ុន្តែពួកគេនៅតែអាចបង្កើតករណីបន្លំឈ្មោះផ្សេងទៀតឬប្រើស្ថាប័នកងទ័ពសម្រាប់បង្កើតករណី Facebook ដើម្បីផ្សព្វផ្សាយការងារស្នាដៃរបស់កងទ័ពភូមិដូច្នេះបើសិន Facebook សម្រាប់បិទទាំងស្រុងគ្រប់ករណី Facebook ដែលមានជាប់ទាក់ទងនឹងកងទ័ពភូមិនោះកងទ័ពភូមាប្រកាសជាបាត់បង់មជ្ឈបាយផ្សព្វផ្សាយដ៏សំខាន់មួយរបស់ខ្លួនមិនខានអ្វីដែលគេបារម្ភនៅពេលនេះគឺថារបបសឹកភូមាអាចសងសឹកវិញពោលគឺបិទមិនអោយប្រើ Facebook ក្នុងប្រទេសភូមាដោយដែលធ្លាប់កើតមាននៅប្រទេសចិនរឿងនេះប្រហែលជាអាចទៅរួច
ធ្វើថានៅក្រៅរដ្ឋប្រហារយោធាដើម្បីទប់ស្កាត់កុំឲ្យប្រជាជនបះបោរប្រកបប្រកាសតាមតែស្បោយចុកថ្នល់ធ្វើបាតកម្មរបបសឹកភូមិកាត់ផ្ដាច់អ៊ីនធឺណិតជាញយដងនិងបានបិទមួយរយៈបណ្ដាលឲ្យសង្គមដែលនៅក្នុងនោះមានផងដែរ Facebook ប៉ុន្តែបើសិនរបបសឹកភូមិសងសឹកបិទ Facebook វិញនោះប្រជាជនភូមិក៏នៅតែរកមធ្យោបាយដើម្បីទាក់ទងគ្នាបានដែរទីណាមានការគៀបសង្កត់ទីនោះមានការរើសបម្រាស់ជាស្ដែងនៅក្រៅយោធាផ្ដាច់អ៊ីនធឺណិតជាច្រើនថ្ងៃនិងបិទ Facebook សកម្មជនជាច្រើនបានចូលទៅជួបបណ្ដាញ VPN ដើម្បីអាចចូលទៅប្រើ Facebook ប្រើបណ្ដាញទូរស័ព្ទទាក់ទងគ្នាឬប្រើមធ្យោបាយចាស់បុរាណដោយចុះថ្នល់ជួបមកគ្នាតែម្ដងដើម្បីធ្វើបាតកម្មប្រឆាំងរដ្ឋប្រហារដោយមិនចាំបាច់ត្រូវការ Facebook ឬអ៊ីនធឺណិតអ្វីនោះទេហេតុអ្វី Facebook ទើបតែមកសម្រេចចាត់វិធានការនៅពេលនេះដោយប្រកាសបិទរាល់គណនី Facebook ដែលមានជាប់ទាក់ទងរបបសឹកភូមិក្រុមហ៊ុនអាមេរិកកាំង Facebook ហាក់ប្រកាន់ចំហងនៅខាងប្រជាជនភូមិដែលធ្វើបាតកម្មប្រឆាំងរដ្ឋប្រហារថ្ងៃទី1កុម្ភៈ Facebook ធ្វើដូច្នេះគឺដើម្បីជៀសវាងជនតានចាស់នៅពេល Facebook ត្រូវការរងការចោទប្រកាន់ថាទឹកស្រពន់ឬបានចូលរួមផ្សព្វផ្សាយឲ្យមានអំពើហិង្សាការស្អប់ឬអើងនៅលើបណ្ដាញសង្គមរបស់ខ្លួននៅក្នុងអំឡុងវិបត្តិជនជាតិរ៉ូហីញ៉ាត្រូវនឹងថាគឺនៅលើបណ្ដាញ Facebook ដែលប្រមុខសង្ឃជាតិនិយមភូមាបានបង្ហោះផ្សាយថាក្មេងស្រីភូមាកាន់ព្រះពុទ្ធសាសនាត្រូវបានសាសនាអ៊ីស្លាមចាប់រំលោភការបង្ហោះផ្សាយនៅពេលនោះបានបង្កឲ្យមានចំនួនសម្រាប់គ្នារវាងសហគមន៍សាសនាទាំងពីរនៅភូមានៅឆ្នាំ2017ដល់វេនកងទ័ពភូមាដែលប្រើបណ្ដាញសង្គម Facebook សម្រាប់ផ្សព្វផ្សាយចោទប្រកាន់ថាជនជាតិរ៉ូហីញ៉ាជាក្រុមគ្រោះថ្នាក់ជាភេរវកជនវាយប្រហារលើកងទ័ពនិងប្រជាជនភូមាកងទ័ពភូមាបានផ្សព្វផ្សាយសារជាច្រើនដែលមានលក្ខណៈញុះញង់ឲ្យមានការរើសអើងស្អប់និងការប្រព្រឹត្តអំពើហិង្សាលើជនជាតិរ៉ូហីញ៉ាប៉ុន្តែកាលនោះFacebook មិនបានចាត់វិធានការអ្វីច្រើនទេដែលជាហេតុធ្វើឲ្យ Facebook រងការរិះគន់ខ្លាំងមែនទែនពីសហគមន៍អន្តរជាតិលើកនេះ Facebook បានចាប់សម្រេចបិទរាល់គណនី Facebook ទាំងអស់ដែលមានជាប់ពាក់ព័ន្ធនឹងកងទ័ពភូមាប៉ុន្តែសម្រាប់អ្នកជំនាញមួយចំនួនចំណាត់ការរបស់ Facebook នៅតែយឺតយ៉ាវព្រោះថា Facebook បានបណ្ដោយឲ្យប្រព័ន្ធផ្សព្វផ្សាយរបស់កងទ័ពប្រើបណ្ដាញសង្គមផ្សព្វផ្សាយព័ត៌មានមិនពិតជាច្រើនទាក់ទងនឹងការបោះឆ្នោតតែឬច្រើន Facebookបានចូលរួមឲ្យមានព្រឹត្តិការណ៍ធ្វើរដ្ឋប្រហារនៅភូមាព្រោះថានៅក្រៅផ្សព្វផ្សាយបំផុសបំផុលនៅតាមបណ្ដាញសង្គម Facebook ថាមានការខ្លាញ់បន្លំនៅក្នុងការបោះឆ្នោតកងទ័ពក៏មានលេសប្រកាសធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលលោកស្រីអ៊ុងសានសូជីតែម្ដងសូមអរគុណបងប្អូនទាំងអស់គ្នារាល់កំហុសឆ្គងនៅពីពេចដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែផ្លាច់ប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.